ពូគួយមិនអីគឺម៉ាក់ស្ងប់ចិត្តហើយក៏ប៉ុន្តែណែនស៊ីម្នាក់នេះឈួតយ៉ាងនេះលើក្រោយគេនឹងខំប៉លីសទៅតែនិយាយប្រាប់ខ្ញុំថាពួកគេបានខត់ខ្លួនណែនស៊ីហើយប៉ិតមែនណែហាយ៉ាប៉ាម៉ាក់គេនៅឯកាណាដានៅឡើយបានដឹងរឿងមួយច្បាស់ជាមិនសប្បាយចិត្តទេម៉ាក់ក៏មិនដឹងថាបកស្រាយប្រាប់ពួកគេយ៉ាងម៉េចដែរគេគឺជាអ្នកដែលប៉ាម៉ាក់បានណែនាំឲ្យពួកឯងស្គាល់គ្នាថ្ងៃក្រោយខ្ញុំនិយាយប្រាប់ពួកគាត់ដោយផ្ទាល់នឹងបានទុកចិត្តខ្ញុំអីទេអាចញ្ញាឯងនឹងអេដារីចម្រើនដល់ណាហើយគូសុំអេដានៅក្មេងយ៉ាងនេះគឺជានយុធនីគេបណ្ដាក់ទុនទៅហើយគេស្អាតហើយពូកែទៀតសំនឹងឯងខ្លាំងណាស់បើសិនជាឯងមានចិត្តចំពោះគេត្រូវមកចាត់បន្តិចឆាប់រៀបការទៅរាល់លើកឯងសុទ្ធតែបែបនេះនិយាយដល់ប្រធានបတ်ភ្លាមក៏កិច្ចវេះនឹងម៉ាក់ឯងចង់ចាំឲ្យម៉ាក់ដល់អាយុ80មែនទេថ្មិញជ្រុះអស់ហើយទើបបានញ៉ាំតែកូនប្រសាហ៎ម៉ាក់ក៏ដឹងដែរថាពីដើមមកខ្ញុំរឹសណាមិនចង់ធ្វើការបង្ខំទេមើលឲ្យច្បាស់បន្តិចទៅល្អម៉ាក់ក៏មិនចង់ឲ្យអេដាខ្លាចទៅជាណែនស៊ីដែរមែនទេអ្នកស្រីអាចរៀបបាយបានហើយនៅអាយ៉ាយប់យ៉ាងនេះហើយហ៎រៀបបាយចុះបាច់ចាំលោកប៉ាទេច្បាស់ជាទៅខាងនោះទៀតហើយកាន់តែប្រេះប្រដាហើយតាត្រូវតែថាគាត់ម្ដងទៅបានកុំអីអ៊ីជីងពួកឯងជាឪពុកនឹងកូនណាគាត់ក៏ជាប្តីមកដែរបានហើយម៉ាក់ចេះគិតហើយពួកយើងញ៉ាំបាយទៅអ្នកយកព័ត៌មានរីកាមកថាមិនដឹងជាស្អីទេរឿងអីធ្វើបងខឹងចឹងឡើងឡើងគេលោះហើយនៅគេងហើយបងមិនតាមអត់ប្រាប់ខ្ញុំទេរឿងអីធ្វើបងខឹងយ៉ាងនេះអាលអសំអុយអេជីងនោះបានមកកោះរឿងធំមួយពេលនេះព័ត៌មានសុំមកដល់ផ្ទះបងក៏ថតចេញមកដែរអូនថាទៅមើលទៅខ្មាស់គេប៉ុណ្ណាព័ត៌មានមួយនេះខ្ញុំក៏បានមើលដែរក្មេងស្រីម្នាក់ដែលត្រូវរបួសនោះគេជាក្មួយស្រីបងមែនទេមុននេះក្រាញ់គេឆ្លងគ្នាជាមួយអ៊ីហាងឯងពេលនេះមិនក៏នៅជាមួយអ៊ីជីងឆ្លងស្អីទៅបងអត់មានយល់ព្រមនឹងពួកគេនោះទេគេគ្រាន់តែជាក្មេងស្រីដែលចង់ការចូលគ្រួសារមានតែប៉ុណ្ណោះបើរឿងធំយ៉ាងនេះកើតឡើងទៅហើយអញ្ចឹងបងឆាប់ទៅវិញកំដោះពួកគេទៅមែនហើយពេលនេះបងទៅវិញសួរអ៊ីជីងភ្លាមមើលគេដោះស្រាយយ៉ាងម៉េចពេលអាក្រាញ់ទៅប្រហែលថ្ងៃនេះមេតិចណាស់កុំឲ្យផ្ដាសាយអរគុណអូបងចាំមកផ្លែអរគុណអ្ន
នេះជាគ្រឿងប៉ូវសុខភាពថ្មីបំផុតរបស់អូស្ត្រាលីគឺមិត្តភ័ក្ដិរបស់អូនណែនាំឲ្យទេនិយាយថាពេលប្រាហើយគេងលក់ស្រួលណាខ្ញុំយកថាសាកសមនឹងបងអ៊ីងណាទុកថាបងជាអ្នកជួយគាត់ទៅចុះឲ្យគាត់សប្បាយចិត្តតែងអូនពិតជាចិត្តល្អមែនមិនក៏មានមនុស្សចេះតែយល់ច្រឡំនឹងអូនគេយល់ច្រឡំជាមួយខ្ញុំមិនអីទេសំខាន់បំផុតគឺបងដឹងថាក្នុងចិត្តខ្ញុំគិតយ៉ាងម៉េចបងច្បាស់ជាដឹងថាក្នុងចិត្តអូនគឺគិតយ៉ាងម៉េចហើយប៉ុន្តែអូនដឹងទេថាបងចង់នៅកំដរពួកអូនប៉ុណ្ណាខ្ញុំយល់ហើយបងហ្វែនតាមពិតដូចជាពេលនេះអញ្ចឹងពួកយើងយូរយូរអាចមានគ្រួសារ3នាក់ញ៉ាំបាយជាមួយគ្នាមួយពេលខ្ញុំបានស្កប់ស្កល់ណាស់ទៅហើយខ្ញុំនៅនឹងពួកគួយគឺស្រឡាញ់គ្នាដោយស្មោះបងមិនគាំទ្រខ្ញុំមិនអីទេតែសូមបងថ្ងៃក្រោយកុំធ្វើរឿងប្រទេសផ្ដាសទៀតអីបើពិតជាស្រឡាញ់គ្នាដោយស្មោះមែននោះតើខ្លាចគេធ្វើរឿងប្តីផ្ដាស់ស្អីទៅអញទុកថាបងប្រាលុយសាចិត្តគេចង់ដឹងថាគេស្រឡាញ់អញប៉ុណ្ណាទៅហើយលើលោកនេះមិនមែនអ្វីក៏អាចប្រាលុយតែទិញបាននោះទេបើរួមទាំងស្នេហាផងបើតាមបទពិសោធន៍បងធ្លាប់ប្រាប់បងថាអ្វីក៏អាចប្រាលុយទិញបានដែរអញមិនទាន់អាចទិញបានដោយសារតែប្រាលុយមិនដល់ថ្លៃខ្ញុំមិនចង់ជជែកជាមួយបងពីបញ្ហានេះទៀតនោះទេសូមថ្ងៃក្រោយបងកុំទៅរំខានខ្ញុំនៅនឹងហ្វូគួយទៀតអីនៅសៀររបស់បងក៏អញ្ចឹងដែរអែនដាក៏អញ្ចឹងដែរគិតពីខ្លួនឯងឲ្យល្អសិនទៅឈប់សិនបងចង់ប្រាប់ឯងថាបងយុទ្ធធនចំពោះស្នេហាណាលើកនេះមានបញ្ហាកើតឡើងសុទ្ធតែជាបញ្ហារបស់មនុស្សស្រីមិនតែកតជាមួយនឹងបងទីហើយម្យ៉ាងទៀតរឿងដែលបងចង់ធ្វើប្រកបជាអាចធ្វើបានខ្ញុំនឹងបងដូចគ្នាខ្ញុំចាំដល់នឹងនាងហ្វូគួយគ្មានណាអាចរៀបរៀងខ្ញុំបានទេឲ្យលោកប៉ាទៅស្ដីដំណឹងពីលោកអ៊ំពិបាកជាងឡើងភ្នំភ្លើងទៅទៀតតាមមែនទេណាម៉ាក់តែខ្ញុំនៅតែចង់សាកល្បងព្រោះខ្ញុំពិតជាចង់ដល់នឹងនាងហ្វូគួយអញ្ចឹងឯងចង់ឲ្យម៉ាក់ជួយឯងយ៉ាងម៉េចខ្ញុំចង់ឲ្យម៉ាក់និយាយជាមួយប៉ាមុនឲ្យគាត់ត្រៀមលក្ខណៈផ្លូវចិត្តមួយចាំខ្ញុំបងគាត់តាមក្រោយសង្ឃឹមតែគាត់នឹងយល់ព្រមនេះក៏ជាវិធីមួយដែរប៉ុន្តែម៉ាក់មានកំណត់មួយគឺម៉ាក់ទៅជួបជាមួយលោកពូមុនសិនក៏ទុកថាម៉ាក់តំណាងឲ្យលោកប៉ារបស់ឯងតែមើលតាអាចបញ្ចុះមកជួបគាត់ទេដោះស្រាយរឿងមួយនេះកំណត់ល្អប៉ុន្តែម៉ាក់ចង់សួរឯងឲ្យច្បាស់ឯងពិតជាស្រឡាញ់នាងហ្វូគួយយ៉ាងនេះពិតមែនណាមានចំណុចចិត្តថាអាចនៅជាមួយគេអស់មួយជីវិតទេនិយាយរួមទៅខ្ញុំជឿលើអារម្មណ៍ខ្លួនឯងខ្ញុំរឿងនាងហ្វូគួយគឺមិនខុសទេយ៉ាងបីតហើយអ្នកស្រីហ្វុងដាត់ខ្ញុំឲ្យចេញមកតើមានរឿងស្អីហ៎ថ្ងៃនេះខ្ញុំណាត់លោកចេញមកគឺចង់ពិភាក្សារឿងអ៊ីហាងនិងនាងហ្វូគួយជាមួយលោកពួកគេពិតជាមិនលះឲ្យឆេវឆាវណាស់ធ្វើការមិនគិតដល់លទ្ធផលចុងក្រោយនោះទេខ្ញុំយល់ស្របនឹងសម្ដីរបស់លោកពួកគេសម្រាប់ចិត្តរៀបការពិតជាឆាប់ពេកហើយអើយហើយនេះគឺជាអារម្មណ៍ស្រើបស្រាលរបស់យុវវ័យពួកគេស្រើបស្រាលចំដាច់ឲ្យពួកយើងខឹងយើងទាំងអស់គ្នាធ្វើអ្វីបន្តិចទៅសង្ឃឹមថាពួកគេអាចដាក់រឿងមួយនេះចុះបានអាចធ្វើឲ្យរឿងតូចតែជាគ្មានរឿងល្អនិយាយរួមពួកគេពីអ្នកមិនរៀបការពិភពលោកនេះនឹងសន្តិភាពបន្តិចបងជាដូនមួយពីសារតែទៅមិនបាច់ទេមិនបាច់ទេខ្ញុំចាក់ខ្លួនឯងបាត់ហើយគ្រួសារវត្តយើងមិនចង់ជពាក់គុណគ្រួសារវងនោះទេហើយក៏សង្ឃឹមថាគ្រួសារវងមិនជពាក់គុណគ្រួសារវត្តដែរបញ្ជីចាស់មិនតាន់គិតអស់ផងមិននឹងអាចជពាក់អាថ្មីទៀតបានទៅខ្ញុំដឹងខ្ញុំដឹងថាអាហ្វិនជពាក់ពូបងនាងត្រឡប់ទៅវិញប្រាប់អាហ្វិនថាពិភពលោកនេះមានបាបកម្មមានពេកខ្លះបំណុលមិនអាចប្រើលុយដោះស្រាយបានទេបើធ្លាក់លើខ្លួនឯងគឺវាមិនអីទេ
តែបើធ្លាក់មកលើក្មេងចំនួនក្រោយវីវោធំហើយខ្ញុំចង់ប្រើប្រាស់ការប្រកួតស្ដេចញ៉ាំអាហារលើកនេះរុញច្រានម៉ាកផលិតផលវ៉ាន់ឆាងសឹងរបស់ពួកយើងវិវត្តកម្មភាពជប់អវ័យកន្លែងធ្វើការប្រកួតខ្ញុំគិតថារៀបចំនៅសាលធំនៃសហព័ន្ធយើងដល់ពេលនោះព្រោះតែមានអ្នកកសែតមកច្រានគឺអាចឆ្លៀតឱកាសផ្សព្វផ្សាយពីមិត្តធម៌របស់សហព័ន្ធយើងបានហើយអ៊ីលីនតើនេះមានកំណត់អីដែរទៅខ្ញុំយល់ព្រមម្យ៉ាងទៀតខ្ញុំមានគម្រោងថាឲ្យសិស្សមជ្ឈមសិក្សាមកទស្សនកិច្ចរោងចក្រយើងឲ្យពួកគេស្គាល់ពីម៉ាកផលិតផលរបស់វ៉ាន់ឆាងសឹងយើងបន្សល់ទុកនូវគំនិតល្អឲ្យអ្នកចំនួនថ្មីបងក៏យល់ស្របដែរមើលទៅទីប្រឹក្សាផ្នែកផ្សព្វផ្សាយបងនេះអាចឆាប់ចូលនិវត្តន៍បានហើយគ្រប់យ៉ាងប្រកលឲ្យឯងបងស្រីចង់ឆាប់ចូលនិវត្តន៍លួចខ្ជិលយ៉ាងនេះផងបងគ្រាន់តែជាបុគ្គលិកមានតែឈ្មោះទេបងណាត់នឹងគេផឹកតែរសៀលនិយាយគ្នាចុះបងប្រុសប្រកលឲ្យអីហាងបានហើយគ្មានបញ្ហាបាយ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 នេះជាឯកសារលម្អិតនៃការប្រកួតញ៉ាំអាហារក្រោយពេលបងមើលរួចហើយមានអ្វីមិនយល់អាចសួរខ្ញុំបាននៅមានទៀតនាងធ្វើគួយនឹងមកធ្វើការបន្តបើបងនៅតែទទួលចង់មកឈប់គេសង្ឃឹមថាបងសរសេរមូលហេតុសមរម្យនៅលើលិខិតបញ្ឈប់នេះបងចេះតែថាខ្លួនឯងយុត្តិធម៌ណាស់សង្ឃឹមថាលើកនេះបងតែមាត់ខ្លួនឯងទេបងប្អូនយើងទៅពីអ្នកនិយាយស្ដីមិនក៏ដូចជាស្ត្រីអញ្ចឹងប្រហែលជាអញមិនយល់ថាក្រោយពេលដែលអញហើយនឹងធ្វើគួយស្រឡាញ់គ្នាកុំថាឡើយបងប្អូនយើងពីរនាក់អ្នកផ្ទះទាំងមូលគឺសុទ្ធតែមានបញ្ហាចំនួនច្រើនណាស់និយាយតាមត្រង់ទៅបងពិតជាមិនចូលចិត្តស្រីម្នាក់នេះទេពីព្រោះគេបានបំផ្លាញភាពសុខសាន្តរបស់គ្រួសារយើងអាឡូអ្នកម៉ាក់បានបន្តទៀតជួបគ្នាបាយបាយបងមិនចូលចិត្តជារឿងរបស់បងទេខ្ញុំត្រូវតែរៀបការជាមួយនឹងហ្វូគួយលោកប៉ាមិនអោយឯងធ្វើបាននឹងទីប៉ុន្តែអ្នកម៉ាក់បានគ្រប់គ្រងខ្ញុំរហូតគាត់មិនធ្លាប់ប្រាប់បងទេហ៎ម៉ាក់បានជួបជាមួយអ៊ំរបស់អញហើយពួកយើងសិតតែមានគំនិតដូចគ្នាយល់ថាពេលនេះពួកឯងមិនស័ក្តិសមនឹងរៀបការទេអ្នកម៉ាក់ក្រែងអ្នកម៉ាក់គ្រប់គ្រងពួកខ្ញុំរហូតមែនទេខាងស្នេហាម៉ាក់គ្រប់គ្រងតែខាងវិចារណញ្ញាណម៉ាក់ចំទាស់បើសិនជាឯងទទូចធ្វើបែបនេះមានតែបំផ្លាញមនុស្សចេតនាឯងនិងប៉ាព្រមទាំងបងប្រុសតើនេះសមដែរទេមិនសមទេតែបើម៉ាក់ឲ្យខ្ញុំរើវិញខ្ញុំរើយកនាងហ្វូគួយអីហាងអារម្មណ៍របស់ឯងម៉ាក់ច្បាស់ជាយល់ច្បាស់ណាគឺដូចជាឆ្នាំនោះលោកយាយឯងខត់ម៉ាក់ថាកុំឲ្យរៀបការជាមួយនឹងប៉ាឯងតែម៉ាក់នៅតែទទូចថាត្រូវរៀបការជាមួយប្រុសដែលខ្លួនស្រឡាញ់ម៉ាក់ក៏មិនត្រូវការអ្នកផ្ទះដែរទីបំផុតឆ្នាំមកនេះម៉ាក់ពិតជាស្ដាយក្រោយណាដូចជាពេលនេះយ៉ាងអញ្ចឹងម៉ាក់ប្រាថ្នាជាមនុស្សដែលធ្លាប់ឆ្លងកាត់នយាយពាក្យនេះជាមួយឯងសង្ឃឹមថាឯងកំដៅផ្លូវរបស់ម៉ាក់មួយនេះអ្នកម៉ាគឺជារឿងពីរផ្សេងគ្នាតាអ្នកម៉ាឯងចង់នាំសមាជិកថ្មីចូលមកក្នុងផ្ទះរបស់យើងត្រូវឲ្យគេសម្របតាមទៅបានមិនអញ្ចឹងទេមានតែធ្វើឲ្យគ្រួសារមួយមានប្រហោងមួយតើធ្ងន់ធ្ងរដូចជាម៉ាក់និយាយដែរទេណាម៉ាក់បើសិនជាឯងស្រឡាញ់ហ្វូគួយឯងមិនបាច់បញ្ញាប្រៀបការជាមួយនាងនោះទេទាំងអស់គ្នាស្ងប់អារម្មណ៍គិតឲ្យច្បាស់កុំឲ្យស្ដាយក្រៅទាំងអស់គ្នាថ្ងៃក្រោយឈឺចាប់នោះមិនត្រឹមតែឯងពីរនាក់តែប៉ុណ្ណោះទេខ្ញុំគិតថាមិនមែនប្រុសណាគឺសុទ្ធតែដូចលោកប៉ានោះទេរៀបការឲ្យធ្វើប្រេះប្រាស់ទៀតផងចំពោះស្នេហាគឺខ្ញុំមិនស្រឡាញ់ខ្ញុំមិនយកទេសុំទោសផងអ្នកម៉ាក់ឯងនិយាយត្រូវប៉ុន្តែអ្នកដែលមិនដាច់ស្រេចនោះមិនត្រឹមតែប៉ាឯងម្នាក់ទេនៅមានម៉ាក់ទៀតព្រោះតែពូឯងព្រោះតែផ្ទះមួយនេះព្រោះតែម៉ាក់មានឈ្មោះជាប្រពន្ធរបស់វងឆាងសឹងទើបម៉ាក់អាចត្រាំរហូតមកដល់ថ្ងៃនេះបានម៉ាក់ភ្លេចទៅហើយថាពេលណាញ៉ាំកាហ្វេមិនដាក់ស្ករបាន
ហើយអាចកាន់តែផឹកកាន់តែល្វីងប្រហែលនេះហៅថាធ្វើបាបខ្លួនឯងលោកប៉ាអូភញាក់ហើយហើយមុខរបស់នៅឈឺដែរទីនោះឈឺតាច់តែងតាហ្វុងសើឲ្យប៉ារងាស់សុបត្រីឲ្យឯងទៅបន្តិចណាឲ្យឆាប់ជាលោកប៉ាបានជួបអ្នកមីងទេអ្នកត្រូវហើយគេនឹងប៉ាគឺសិតតែមិនគ្រប់ត្រមមកលការនេះទេគេថាទោះបីចំពោះយើងអាចទទួលអ៊ីហាងបានគ្រួសារវងក៏មិនអាចទទួលបានដែរហើយពួកឯងទាំងពីរចង់រៀបការលុះត្រាតែស្រាយគំនួយគ្រួសារទាំងពីរបានតែនោះគឺជាគំនួយងាប់ទេរយៈពេលខ្លីគឺមិនអាចស្រាយបានដែរឯខ្ជាខ្ជាកំឡុងច្រើនចាស់នេះហើយខ្ជាខ្ជាយុបអ្វីក៏មិនច្រើនដែរណាទីបំផុតគ្មានប្រយោជន៍អ្វីនោះទេដល់ពេលនោះឯងឈឺចាប់ទៅទេទៅទេហើយចាស់នេះលោកប៉ាឃើញហើយច្បាស់ជាពិបាកចិត្តយ៉ាងខ្លាំងជាមិនខានណាលោកប៉ាកុំបារម្ភអីខ្ញុំយល់ហើយណាខ្ញុំរាប់ទំនិញតិចសិនមិនក៏បែបនេះអញ្ចឹងមានរឿងអីតាហ្វុងសើមកសាមីអនចាននេះវ៉ាន់ជីយើងមិនអាចយកមកធ្វើមេជាណៃខាតនយោវ៉ាន់តាមានរឿងសេះទៀតហើយមកសាមីតានេះប្រូតេអ៊ីនមិនគ្រប់គ្រាន់នោះទេយកមកធ្វើមីនឹងធ្វើឲ្យខូចផ្លាច់ចហោរបស់យើងហើយប្តីប្តាស់មិនមែនពីដើមមកប្រាយតាមសាមីនឹងនិយាយអញ្ចឹងពួកលោកនេះក៏ហកគេជូនណាស់ហើយប្រភេទមកសាមីអនបែបនេះយកមកធ្វើមីមីនឹងដាច់ហើយនេះត្រូវបន្ថែមជាតិគីមីច្រើនណាស់ភ្នៀវបានញ៉ាំហើយច្បាស់ជាឈឺជាមិនខានទេតែគិតយ៉ាងម៉េចទៅមិនបានទេខ្ញុំទៅរកអេជីងនិយាយគ្នាអំពីបញ្ហានេះសិនអេឈប់សិនឈួតទេអីគ្មានខ្យល់ចាំមកកោផ្ជុះហ៎គឺអាចជានឹងមិនយល់ខ្លួនអាចច្បាស់ណាស់កុំទៅរំខានលោកវងអសោះដឹងទេមិនក៏លោកខ្លាចខ្ញុំជួបគេយ៉ាងនេះឬមួយក៏លោកបានធ្វើរឿងអ្វីដែលមិនបានអាចគេនឹងពួកយើងមិនអាចធ្វើមានអនបែបនេះបានទេលោកនិយាយស្ដីប្រចាំប្រចាំផងទៅខ្ញុំអាចប្តឹងលោកថាមកខូចគេឈ្មោះបានលោកនឹងខ្ញុំទៅជួបលោកវងជាមួយគ្នាជិលខ្វល់ជាមួយឯងណាតាហ្វុងសើតាហ្វុងសើបងលៀននិយាយត្រូវម្សៅមីប្រភេទនេះប្រអស់រយៈពេលវែងទៅហើយពួកយើងពិតជាមានខ្សែចង្វាក់មួយធ្វើមីតម្លៃថោកពិតមែនណាមកសាមីនេះធ្វើមីចេញមកមិននឹងហៅថាមីទៅក៏ហៅគេច្បាស់ណានេះគឺមិនមែនកំហុសនេះទេគឺសម្រាប់ទៅតាមទីផ្សារត្រូវមួយគ្រាប់គឺអាចកិនបាន9ជាន់ជាន់ខាងក្រៅគេនោះតម្លៃជីវជាតិទាបជាងគេគឺម្សៅមីដែលអន់បំផុតវ៉ាន់ឆាងសឹងមិននឹងអាចប្រើម្សៅមីប្រភេទនេះមកធ្វើមីទៅទោះជាវ៉ាន់ជីយូរ៉ូស៊ីពិបាកយ៉ាងណាក៏ដោយសុខចិត្តចំណេញបានតិចក៏ត្រូវគិតពីសុខភាពភ្ញៀវដែរវ៉ាន់ជីឯងសូម្បីតែរងចាក់ទួយមួយក៏មិនស្មើផងគំប្រាំវិធីដែលពួកឯងរកស៊ីបង្រៀនខ្ញុំឲ្យដំណើរការនៅក្នុងសហគ្រាសធំមួយឲ្យសោះដឹងទីមិនមែនព្រោះតែចំណេញលុយគឺអាចកំមនេសការទេខ្ញុំអត់មានកំមនេសការទេគ្រាន់តែឯងគឺជាកំកាមនៅក្នុងដងបើសិនជាឯងមានពេលទៅផ្សារទំនើបមើលទៅមានមកគេ12លក់7ដុល្លារ9កាក់ផ្សារទំនើបឲ្យ 40% មកយើងដូច្នេះក្នុងមួយកញ្ចប់យើងអាចទទួលបាន4ដុល្លារ8កាក់ហើយពេលនេះម្សៅមីដែលពួកយើងប្រើគឺជាម្សៅមីដែលមានគុណភាពល្អជាងគេនៅក្នុងថ្លៃដើមស្ទើរតែត្រូវខាតបង់ទៅហើយប៉ុន្តែដើម្បីបង្កើនទំហំនៅលើទីផ្សារនោះពួកយើងត្រូវតែផលិតមានតម្លៃថោកខ្លះសម្រាប់ទៅតាមទីផ្សារតម្រូវការរបស់អ្នកទិញលោកមិនចាំបាច់និយាយហាត់ផលឆ្នាំយ៉ាងនេះទេនិយាយរួមមានចេញពីរោងចក្ររបស់ពួកយើងពួកយើងត្រូវតែទទួលខុសត្រូវពេលនេះអ្នកទិញមិនដឹងថាមានរបស់ពួកយើងបន្ថែមជាតិគីមីអ្វីខ្លះទេធៀបផ្សំរបស់មានពួកយើងគឺសុទ្ធតែសម្រាប់ទៅតាមសំណងពលផ្លូវច្បាប់គ្មានបញ្ហាទេមានមួយកញ្ចប់ថ្លៃ6ដុល្លារ7កាក់អ្នកទិញដឹងក្នុងចិត្តច្បាស់ណាខ្ញុំគ្មានពេលវេលាសារជាមួយនឹងឯងទេព្រោះឯងមិនអាចយល់ពីហេតុផលនៃការរស់ស៊ីជារៀងរហូតហេតុផលរបស់លោកគឺប្រាក់គ្រប់មជ្ឈបាយដើម្បីចំណេញលុយពួកយើងធ្វើអ្វីស្របទៅតាមផ្លូវច្បាប់សមហេតុផលឬក៏មិនសមក៏មិនធ្វើបានគេដែរខ្ញុំពិតជាមិនយល់ថាមានបញ្ហាស្អីទេបើប្រៀបធៀបជាមួយរោងចក្រផ្សេងទៀតមិនដឹងជាគេប្រាំភាសាមីសៃធ្វើផងពួកយើងមានមនសិការសហគ្រាសណាស់ទៅហើយត្រូវការចាយពីរង្វាន់មួយឲ្យលោកដែរទេការពិភាក្សារបស់យើងថ្ងៃនេះប៉ុណ្ណឹងបានហើយលោកទៅរោងចក្រធ្វើការវិញទៅអរគុណ
អត់ទៅហើយ30,000ដែលខ្ញុំសងបងស្រីលោកនោះបើចូលក្នុងគណនីរួចហើយពួកខ្ញុំនិយាយរួចទៅហើយលុយរបស់លោកពួកខ្ញុំមិនយកនោះទេម្យ៉ាងទៀតជាលុយរបស់ឈ្មោះទុច្ចរិតលុយខ្ញុំបានសងរួចទៅហើយពួកលោកចង់ចាយចំណេញមិនតែកតុងជាមួយខ្ញុំទេឆាប់ឡើងទៅរងចាំទៅកំពុងរងចាំប្រាឆាប់ឡើងឆាប់ឡើងអឺបានបានអេលោកនាយកបានប្រឹងរួចហើយឯងតាប្រងថាមិនដែរតើត្រូវការក្បាលខ្ញុំមិនទេឬមួយកថាលោកជាឆ្កែមួយក្បាលដែលចេះដឹងរឿងច្រើនណែធ្វើជាមនុស្សត្រូវតែនិយាយតិចធ្វើច្រើនទើបអាចនៅបន្តទៀតបានបើមិនអញ្ចឹងទេកែជានាយករបស់លោកក៏មិនអាចអង្គុយបានយូរដែរតាមសម្រួលទៅក្រុមហ៊ុនធំគឺបែបនេះហើយមានរឿងដែលទើបភ្នែកខ្លាំងណាស់ហើយក៏មានមនុស្សមានចេតនានិយាយពាក្យខ្លះមកបញ្ឈឺលោកដែរឲ្យលោកទ្រាំមិនបានហើយក៏ចាញ់ទៅបើសិនជាលោកទ្រាំមិនបានគឺត្រូវចាញ់ល្បិចគេហើយអាឡូជិបនេះខ្ញុំមិនអាចកំដៅបងញ៉ាំបានទេសិនទៅអឺមិនអីទេបាយបាយអឺណែមានសាយហ៎សុំទោសផងអារម្មណ៍ខ្ញុំមិនល្អហេតុនេះក៏ទ្រាំមិនបានក៏បញ្ចេញតិចទៅតាំងមានរឿងស្អីទៅអោះរឿងតូចទេថ្ងៃនេះជាថ្ងៃកំណត់ខ្ញុំដើមឡើយណាត់នឹងបងស្រីញ៉ាំបាយមកពេលទីបំផុតគេស្រាប់តែថាមិនបានប្រកាសជាលោកពូរបស់ខ្ញុំណាស់គេហើយខ្ញុំនៅហុងកុងគ្មានមិត្តភ័ក្តិនឹងគេទេក៏គ្មានសាច់ញាតិដែរគិតថាឆ្លៀតឱកាសខួបកំណត់នេះញ៉ាំបាយជាមួយនឹងបងស្រីទីបំផុតខ្ញុំនៅតាមម្នាក់ឯងដដាលជាដដាលហាមិននឹងអាចទៅលោកនៅមានមិត្តភក្តិទៀតណាគេគឺខ្ញុំជុលជុលអឺអរគុណហើយពិតជាសំទោសណាស់មនុស្សស្មានថាខ្ញុំមកលើកទី1ធ្វើអ្នកទាំងអស់គ្នារវល់យ៉ាងនេះសោះគ្នាឯងទេគួរសំអីទៅខ្ញុំលឺតាហ្វុងសូវថារោងចក្រទាំងមូលលោកមើលថែគេជាងគេពួកខ្ញុំគួរតែអរគុណលោកទៅត្រូវកំគួរសំអីលោកអ៊ំមើលថែទៅវិញទៅមកអន្តាលោកគួរសមមែនប្តីខ្ញុំចិត្តត្រង់មាត់រហ័សធ្វើឲ្យគេទាស់ចិត្តលោកត្រូវជួយរំលឹកគាត់ផងគួរតែគាត់ឧស្សាហ៍រំលឹកខ្ញុំទេខ្ញុំនៅក្បែរខ្លួនគាត់ឲ្យរៀនបានច្រើនខ្លាំងណាស់មែនទេរៀនបានអីខ្លះតើខ្ញុំដឹងឆេឆាយសម្ដីធំចងេញចងាអញ្ចឹងនិយាយច្មោះឯងនេះហេឲ្យផ្លំពាក់កណ្ដាលផ្លូវផ្លូវខាងឆ្វេងរបស់លោកប៉ាផ្លូវខាងស្ដាំជឿរបស់បងអេនេះជារួមទៅមានអហងមើលថែតាហ្វុងសូវនិងតាម៉ាន់គួនខ្ញុំទុកចិត្តបន្តិចហើយណែណែណែនិយាយពីនាងគេតាពីញ៉ាំម្នាក់ម្នាក់ណាញ៉ាំតាពីម៉ាត់ទេមើលនាងចោះមួយចានញ៉ាំអស់ទៅហើយបងហងក៏មិនស្គាល់ខ្ញុំថ្ងៃទី1ដែរខ្ញុំកំណើខ្លួនថាម៉េចសេះពូកែមែនឃើញគ្រូសាអ្នកទាំងអស់គ្នាសប្បាយចិត្តយ៉ាងនេះខ្ញុំពិតជាគួរសរសើរមែនខ្ញុំឆ្ងាយធ្វើស្អីទៅលោកចូលចិនអាចឲ្យសាមកបានណាត្រូវហើយលើមនុស្សម្នាក់លើចង្កឹះមកគូបងសម្លាញ់មែនទេអញ្ចឹងថ្ងៃក្រោយខ្ញុំមិនគួរសំទេត្រូវហើយលោកសាមកបន្តិចទៅមើលលោកមកភ្លាមក៏មានមហូបច្រើនយ៉ាងនេះអូពូកែញ៉ាំមែនណេះនៅសោះពាក់កណ្ដាលទៀតធ្វើអីនឹងថតរូបរៀបការបងបានកក់ជើងថតរូបរៀបការលំដាប់លេខ1លេខ2នៅហុងកុងហើយជើងផាត់មុខគេជួយធ្វើពួកជើងហេតុអីបងត្រូវទៅធ្វើហើយទៅប្រាប់តាមក្រោយធ្វើហើយទៅប្រាប់មិញនៅភ្នាក់ផ្អើលទៅហ៎ចាំមិញអូនខឹងហើយហ៎ប
មានថ្ងៃនេះអូនគិតច្បាស់ណាស់ពួកយើងគួរតែស្ងប់អារម្មណ៍បន្តិចតាមពិនពួកយើងស្ងប់អារម្មណ៍រហូតគឺនៅផ្ទះពួកយើងដែលមិនស្ងប់អារម្មណ៍នោះគឺប្រតិកម្មជាងពួកយើងទៅទៀតរៀបការគឺជារឿងពួកយើងទៅពីអ្នកទីពួកគាត់មានសិទ្ធិផ្ដាល់ច្បាល់តែពួកយើងក៏មានសិទ្ធិមិនស្ដាប់ដែរពួកយើងតាំងពីដើមមកចង់តែធ្វើជាអ្នកសម្របសម្រួលឲ្យទំនាក់ទំនងគ្រួសារទាំងពីរល្អបើពេលនេះពួកយើងធ្វើបែបនេះមានតែធ្វើឲ្យទំនាក់ទំនងកាន់តែអាក្រក់ធ្វើឲ្យខ្ញុំមិនសប្បាយចិត្តខ្ញុំសង្ឃឹមថាអ្នកផ្ទះពួកយើងទាំងអស់គ្នាសត្វតាចូលរួមពិធីមង្គលការយើងជប់លៀងជាមួយពួកយើងបើពួកយើងពេលនេះបង្ខំចិត្តរៀបការនោះនឹងធ្វើឲ្យខូចទំនាក់ទំនងបងនិងអ្នកផ្ទះខ្ញុំត្រូវស្ពាយទោសនេះអស់មួយជីវិតហើយបងក៏មិនចង់ដែរមែនទេប្រាប់ពេលកន្លះឆ្នាំឲ្យពេលអ្នកផ្ទះបងកន្លះឆ្នាំយល់ពីខ្ញុំឲ្យច្បាស់ទទួលយកពួកយើងចាំពួកយើងរៀបការបងអាចចាំខ្ញុំកន្លះឆ្នាំទេតាមពិតបងពិតជាមិនសូវចង់ទេតែគ្មានហេតុផលថាកាន់ដៃមនុស្សជាន់នេះទៅរៀបពិធីមង្គលការដែរអញ្ចឹងមានតែចាំអូនហើយអញ្ចឹងចាខ្ញុំឲ្យបងក្រោយពេលកន្លះឆ្នាំពេលដែលពួកយើងរៀបចំពិធីមង្គលការបងអាចកាន់ដៃវាឲ្យកាន់ដៃខ្ញុំទៀតល្អយ៉ាងនេះផងហើយរឿងវាល្អឬក៏រឿងអូនល្អទៅហ៎បងរើសវាទៅនៅតែមិនល្អរើសអូនវិញអើហេមិញនេះសាយវ៉ាន់ផ្លោះចង្កេះពេលនេះនៅឈឺនៅឡើយទេនេះអីយ៉ាពួកយើងគឺវាស្នាលំបាកមិននឹងអាចដូចជាមហាធ្លឹកឈិនស្រួលយ៉ាងនេះទៅគ្រាន់តែយកស្រីស្អាតដំណាក់ខាងក្រោយថ្វាយព្រះអង្គគឺឲ្យឡើងខ្ពស់បានបាត់ទៅហើយអូបងចុងបងចុងពួកឲ្យកំពុងតែនិយាយពីស្អីនឹងរឿងភាពជួបភ្លៀងដំណាក់ខាងក្រោយតើមើលទេពិតជាល្អមើលខ្លាំងដាស់ដាត្រូវហើយត្រូវហើយត្រូវហើយលោកប៉ាមកដល់ល្បាទៀតហើយអីមិនមើលទេមិនញ៉ាំបាយទៀតហើយអឺមានរឿងមួយកំថាខ្ញុំមិនបានមើលថែពួកឯងឲ្យសោះដឹងទីក្រុមហ៊ុនមានការរៀបចំការប្រគួតស្ដេចញ៉ាំមីបុគ្គលិកក៏អាចចូលរួមបានដែរអ្នកឈ្នះមិនត្រឹមតែមានរង្វាន់ជាប្រាក់30,000ទេថែមទាំងអាចធ្វើជាអ្នកនាំពាក្យនៅវ៉ាន់ឆាងសឹងថែមទៀតគឺជារឿងល្អខ្លាំងដាស់ណាហើយប្រគួតញ៉ាំបានច្រើនមិនល្អលេងនោះទេអឺចៅជីបាយអាចឈ្នះយកបានរង្វាន់មែនថ្ងៃក្រោយនៅក្នុងក្រុមហ៊ុនមិនមែនជាទូទូចតាទៀតទេអើយតាមន្តគូម្នាក់នេះពិតជាខ្មោចអត់ឃ្លានចាប់ជាតិមែនគេប្រកែកយ៉ាប់យ៉ាងនេះចូលរួមប្រគួតច្បាស់ជាបានលេខ1ហើយតាមន្តគូនពេលនេះមិនឲ្យរួមតង់មិនឲ្យរួមតង់និយាយតាមបានដែរទេលោកសាន់ថាខ្ញុំលើកមុនវាយលោកមិនតន់ឆ្អាតចង់ធ្វើជាបើខ្សែមនុស្សមែនទេក្រុមហ៊ុននឹងមានការប្រកួតស្ដាញ់យ៉ាងមហាមួយខ្ញុំគិតថាចូលរួមមិនដឹងថានាងមានភាពក្លាហានប្រកួតជាមួយខ្ញុំដែរទេឈ្នះគឺជាលោកគ្រូមកចាញ់គឺជាកូនសិស្សកូនសិស្សថ្ងៃក្រោយត្រូវតែស្ដាប់សំឡេងលោកគ្រូមានចិត្តក្លាហានដែរទេអត់ប្រយ័ត្នខ្លាចអើខ្ញុំយកថាប្រកួតជាមួយលោកខ្ញុំថោកទៀតណាអើយត្រៃចង្រៃមុននឹងក្រោយខ្ញុំនឹងរៀនចេះក្បាច់ពិឃាតវាយដល់នាងរលីប៉ុណ្ណឹងលោកពូអឺត្រឡប់មកវិញហើយសម្រាប់អន្តិទៅតិចទៀតបានបាយញ៉ាំហើយណាចាលោកពូអូបើសិនជាពូស្រាប់តែមាន30,000ពូនឹងចាយយ៉ាងម៉េចអមិនក៏ឯងស្រាប់តែមាន30,000ចឹងនេះបើសិនជាខ្ញុំអាចយកមីវ៉ាន់ឆាំងសឹង10កេះមកផ្ទះហើយអាចធ្វើជាអ្នកផ្សព្វផ្សាយរបស់វ៉ាន់ឆាងសឹងទៀតពេលដែលពួកគេថតផ្សាយពាណិជ្ជកម្មមួយណាធ្វើការផ្សាយពាណិជ្ជកម្មមួយណាសត្វតែត្រូវការខ្ញុំនោះពូមានកំណត់អីដែរឯងដឹងថាខ្លួនឯងកំពុងតែនិយាយស្អីទេ
តាតែនអូការប្រកួតស្ដេចញ៉ាំអាហារផងហេក្នុងនោះមានប្រាក់រង្វាន់និងរង្វាន់ច្រើនណាស់มันចូលរួមខានខ្លាំងណាស់ច្បាស់ជាត្រូវចូលរួមហើយដល់ពេលនោះលោកពូច្បាស់ជាទៅកន្លែងប្រកួតធ្វើជាអ្នកគ្រប់គ្រងឯងណាប៉ុន្តែណាអឺប្រកាសជាមែនហើយពេលដែលឯងចូលរួមការប្រកួតនោះពូអាចបង្ហាញខ្លួននៅក្រុមហ៊ុនធំវ៉ាន់ឆាងសឹងដោយបើកចំហបានហើយគឺជាឱកាសមួយហើយលោកពូចាំអស់ពេលជាយូរណាស់មកហើយទើបអាចចូលរួមកន្លែងនោះបានហើយចា6ឆ្នាំមុនពូបានឃើញកសែតដឹងថាវ៉ាន់ឆាងសឹងនៅក្នុងកម្មវិធីអាហារឆ្ងាញ់បានធ្វើការពិព័រណ៍មួយមានផ្លាកយីហោធ្វើពីឫស្សីចាស់និងឈើមួយផ្ទាំងឫស្សីមួយដើមនោះគឺលោកប៉ារបស់ពូប្រើយកមកវាយមីនោះទេផ្លាកយីហោឈើនោះគឺជាផ្លាកយីហោរបស់ហាងចាស់នៅខ្វាងជើគឺលោកប៉ាពូឆ្នាំនោះឲ្យទៅអ្នកមីងពូគឺម្ដាយរបស់វ៉ាន់ឆឹងវិននាំបើកហាងសាខានៅហុងកុងអូពូពិតជាសង្ឃឹមថាមានឱកាសមួយរហូតមកអាចទៅក្រុមហ៊ុនធំរបស់វ៉ាន់ឆាងសឹងបានមើលតើអាចឃើញរបស់សំណល់របស់ប៉ាពូដែរទេសុំបងយកសាច់មួយនេះវិញចុះសង្ឃឹមថាបងយល់រឿងជាច្រើនមិនអាចយល់លុយទៅដោះស្រាយទេជាពិសេសគឺរឿងស្នេហានាងកំពុងតែយល់ច្រឡំហើយ30មឺននេះគឺសងរឿងនៃនាងត្រូវរបួសមិនមែនយកមកដោះដូរការខាត់បងរបស់នាងហើយនឹងពងប្រុសខ្ញុំបែកគ្នានោះទេនេះជាលើកទី2ហើយខ្ញុំមិនសង្ឃឹមថាមានលើកទី3ទេបើបែបនេះក្រៅពីប្រមាថខ្ញុំហើយនៅប្រមាថខ្លួនឯងទៀតបទពិសោធន៍បានប្រាប់ខ្ញុំថាស្នេហាគឺអាចប្រាលុយទៅថ្លឹងថ្លែងបានបើមិនអញ្ចឹងទេនឹងប្រែក្លាយជាមិនប្រកបមិនយុត្តិធម៌ខ្ញុំខ្លាចបែបនេះបំផុតរឿងដែលមិនអាចគិតគូរបាននឹងគ្មានអារម្មណ៍សុវត្ថិភាពខ្លាំងណាស់ថ្មីត្បិតតែតម្លៃយល់ឃើញខ្ញុំនឹងបងមកដូចគ្នាតែខ្ញុំចង់ប្រាប់បងថាពិតជាមិនមែនរឿងមួយណាក៏អាចគិតគូរបាននោះទេបើបងបង្ខំយករឿងនេះទៅគិតគូរមានតែធ្វើឲ្យខ្លួនឯងមិនសប្បាយចិត្តសំពីតក៏ធំដែរខ្ញុំសូមអរគុណហើយដែលបារម្ភប៉ុន្តែខ្ញុំពិតជាមិនដែលមានសពីតទេឲ្យតែពួកនាងតាមមិនទាន់ប្រកាសជាមានសពីតហើយអូខេបើបងចង់គិតគូរមែននោះអញ្ចឹងរឿងដែលបងធ្វើឲ្យខ្ញុំរបួសទុកថាជំពាក់គុណខ្ញុំមួយចុះប៉ុន្តែគុណមួយនេះមិនអាចប្រើលុយទៅដោះដូរបាននោះទេនាងពិតជាពូកែគួរសមចំពោះតម្លៃមួយនេះពង្រីកដល់គ្មានដែនកំណត់ទុកសម្រាប់ប្រើប្រាស់ទៅថ្ងៃក្រោយទៀតល្អខ្ញុំចង់មើលថាថ្ងៃក្រោយទៅនាងប្រើទឹកប្រាក់ចំនួនប្រមាណដើម្បីបំពេញទៅលើសាច់មួយនេះនៅតែនិយាយពីលុយទៀតខ្ញុំទៅធ្វើការហើយឆ្លងកាត់ការវឹកហាត់យប់មិញម្ដងមួយនាទីទៀតយ៉ាងមីអស់បីចោលទៅហើយពូកែយ៉ាងនេះផងហេប្រាវជាសិលហ៎តើចានធំនេះមែនទេបើនោះខ្ញុំចាញ់អីហើយចៅជាអាយធ្វើពូគេចាញ់ដល់ចិត្តទៅឈប់សិនមានប្រកួតជាមួយខ្ញុំណាស់ទេអត្តយានឹងលេងល្មិចណែខ្ញុំប្រកួតច្រើនជាមួយនាងមិនមែនប្រកួតលឿនទេលោកចូលចិត្តប្រកួតយ៉ាងនេះចាំដល់ថ្ងៃប្រកួតចាំប្រកួតតែអត្តយ៉ាងមែនគឺថាចូលរួមប្រកួតតាំងពីកាលទៅខ្ញុំក៏ទើបតែដឹងមែននេះដែរលោកនេះបើឲ្យចောင်းមានមុខមាត់នៅក្នុងក្រុមហ៊ុនមែននោះពិតជាមានសង្ឃឹមតិចតួចណាស់លោកប៉ាទុកចិត្តចុះខ្ញុំច្បាស់ជាអាចចេញមុខចេញមាត់បានមែននេះគឺទាហានប្រាណល្បិចទេថ្ងៃដែលប្រគល់នោះខ្ញុំចេញមួយស្និតគេច្បាស់ជាចាំងតែខ្ញុំនៅតែជល់ថាតាមិនគួរសង្ឃឹមឈ្នះខ្ពស់ជាងត្រូវហើយពេលនេះឈ្នះឲ្យបន្តិចដល់ពេលប្រគល់មែនទេនោះគឺឈ្នះឲ្យច្រើនណាស់មែនទេអ្ហ៎ចេះទឹកទៅចាំមែនទេ
បើសិនជាអាចភ្នាល់បានខ្ញុំក៏ចាក់ខាងតាមមិនគួនឈ្នះដែរប៉ុន្តែខ្ញុំយល់ថាចៅជឿជាដូច្នេះមួយម៉ាត់គឺថ្លៃ10000មួយសងមួយទូដែរទេមួយសងមួយជួយព្រមលោកប៉ាប៉ាមិនចាំបាច់ចាក់ធំយ៉ាងនេះទេអាចយកគិតដឹងពីសភាពកងទ័ពទីមីសែលមីសែលមានកាអេនយុវ៉ាន់ឲ្យខ្ញុំខ្ចីរបាយការណ៍ប្រជុំមើលបានទេជួយផងទេចាំមិនហើយលវងតូចបានហើយចាខ្ញុំចង់មើលរបាយការណ៍ប្រជុំខ្ញុំមានកម្រងចង់លើកឡើងនៅពេលបន្តិចទៀតតែខ្ញុំខ្លាចអត់មានសរសេរត្រូវចាំដល់ខែក្រោយមិនបានពិភាក្សាទៀតមិនប្រកាសថាប្រជុំហើយទើបនិយាយទេបងអាចទៅរកបងប្រុសដល់ផ្ទាល់បានតើលើមុនគឺបែបនេះឯងទីបំផុតច្រមុះខ្មៅអស់មួយដុំខ្ញុំចង់លើកឡើងពេលប្រជុំបន្តិចទៀតនៅពេលដែលពួកគេណែនាំពីកម្រងការរបស់ខ្ញុំអស់មនុស្សកាន់តែច្រើនពិភាក្សាមិនអាចបដិសេធបានទោះចិត្តចាស់តាហ្វុងសៃទោះបីជារបាយការណ៍អត់សរសេរក៏បងត្រូវតែនិយាយដែរខ្ញុំគាំទ្របងអូស្ថានីយ៍ទូរទស្សន៍បានចាត់ក្រុមថតរូបមកថតការប្រកួតញ៉ាំមីពួកជាមួយយ៉ាងទៀតនឹងអាចផ្សព្វផ្សាយក្នុងកម្មវិធីកំសាន្តពួកគេពិភាក្សារួចហើយគ្រប់យ៉ាងគឺរលូនណាខ្លន់ណាបើថ្ងៃនេះពិភាក្សាចប់ហើយរំសាយទៅឈប់សិនត្រេះហើយថ្មីថ្មីនេះមានបង្គាដល់ក្រុមហ៊ុនយើងដាក់លក់នៅតាមទីផ្សារទំនើបព្រោះតែការទិញពីថៃមួយប្រមាណលក់កានឡើង3ដងឯណោះដូច្នេះក៏មានមនុស្សស្នើចេញឲ្យធ្វើមីដែលមានគុណភាពខ្ពស់ប៉ុន្តែបើតាមខ្ញុំយល់គឺមិនស៊ីគ្នាជាមួយទីផ្សារទេបើមានមនុស្សអាចប្រាប់ខ្ញុំថាប្រាក់3ដុល្លារអាចទិញបានមីមួយខាំនោះខ្ញុំយល់ស្របតាមមិនបដិសេធទេតែបើសិនជាមិនមានទេគុំនិយាយច្រើនទៀតរំសាយទៅខ្ញុំគិតថាអ្នកតអគ្នាត្រូវចំណាយពេលប្រមាណនាទីស្ដាប់ពីគម្រោងការបង្កើនគុណភាពម្សៅមីខ្ញុំមួយនេះគម្រោងការរបស់ខ្ញុំគឺវ៉ាន់ជីហ្វុងសំណាររបស់លោកអត់មាននៅក្នុងរបាយការណ៍ប្រជុំទីតែពួកលោកមិនបានទទួលគ្នាជាមួយទេមិនមែនអញ្ចឹងទេលោកនាយវ៉ាន់ណាគម្រោងរបស់លោកពួកយើងទៅវិញចាំនិយាយគ្នាទៅពួកលោកកំជ្រៀមបន្តគ្នាអីមុននេះខ្ញុំប្រាប់លោករួចទៅហើយទីបំផុតអត់មានសរសេរនៅក្នុងរបាយការណ៍នោះទេបាទដឹងថាប្រធាននៅរោងចក្រធ្វើប្រហែលតែហើយមិនអាចបន្តនាយវ៉ាន់បានទេពួកយើងចំណាយពេលស្ដាប់គាត់បន្តិចទៅមើលមីសែនត្រូវតែរំលឹកខ្ញុំថាយកគម្រោងការរបស់នយោបាយដាក់ចូលនៅក្នុងការប្រជុំលើកក្រោយទេព្រមសាយមិនបានទេលើកក្រោយហើយលើកក្រោយទៀតទីបំផុតមិនរវល់លោកឈុំលេខសារទៀតទៅខ្ញុំប្រាប់ថារំសាយស្ដាប់លឺហើយនេះអញក៏ត្រូវចេញទៅដែរទៅបងខ្ញុំនិយាយជាមួយគ្នាទៅពីនេះគម្រោងការរបស់លោកខ្ញុំបដិសេធយូរហើយប៉ុន្តែលោកនៅតែចង់រំលឹកពីរឿងចាស់គឺលោកចង់បង្ខំឲ្យខ្ញុំធ្វើឲ្យលោកខ្មាស់គេនៅចំពោះមុខមហាជននេះលោកធ្វើឲ្យខ្ញុំខ្មាស់គេមិនអីទេខ្ញុំគ្រាន់តែចង់ឲ្យមនុស្សជាច្រើនស្ដាប់គម្រោងការរបស់ខ្ញុំមើលគម្រោងការរបស់ខ្ញុំដូចជាលោកនិយាយដែរទេពិសោធន៍បានប្រាប់ខ្ញុំថាមិនអាចធ្វើគឺមិនអាចធ្វើហើយហេតុអីក៏លោកចង់ណែនាំពីគម្រោងការមួយនេះយ៉ាងនេះហឹតើលោកចង់ប្រាប់គេថាលោកប្រកែកណាមែនទេឬមួយក៏ចង់ប្រាប់គេថាលោកមានចិត្តធ្វើឲ្យខុសដំណើរការរបស់ក្រុមហ៊ុនលោកអនជ័យហៃផលសោះខ្ញុំបានប្រាប់លោកប្រមាណដល់ហើយខ្ញុំចង់ធ្វើមីរបស់វ៉ាន់ឆានតែពេលប្រកាសខ្ញុំមិនចង់ឲ្យពួកលោកនេះបន្តធ្វើមីទាំងនោះទៀតទេប្រមាណដល់ផ្លាច់យាហោមីពេកហើយគឺដូចជាលោកទៅវិញទៀតដែរជានេះមិននិយាយហៃផលខ្ញុំខ្ជិលនិយាយជាមួយលោកណានិយាយរួមហៃផលនៅខាងខ្ញុំលោកចង់ប្រឆាំងខ្ញុំក៏ប្រឆាំងជាមួយលោកដែរអរគុណណហើយចោតាហ្វុងសៅលោកនិងលោកវងតាមពិនគឺជាមនុស្សពិភពពីរផ្សេងគ្នារស់នៅប៉ូលខាងជើងពួកយើងរស់នៅប៉ូលខាងត្បូងมันអាចភ្ជាប់គ្នាបានទេតាមពិនគេរស់នៅពិភពផ្កាយពួកយើងគឺជាមនុស្សភពផែនដីមិននឹងអាចធ្វើមកគិតទៅតើញ៉ាំដឹងមានរសជាតិទឹកក្បងដែរទេខ្ញុំដឹងតោះ
ាច្រើនឆ្នាំមកនេះខ្ញុំខំព្យាយាមធ្វើមីល្អបំផុតឆ្ងាញ់បំផុតតែមនុស្សឥឡូវមិនខ្វល់នៅរឿងទាំងនេះទេគឺឲ្យតែបានថោកបានលឿនបានងាយស្រួលគឺបានហើយខ្ញុំពិតជាល្ងង់ខ្លាំងណាស់តាមពិតទៅសម្ព័ន្ធធំបានផ្ដាច់មុខទីផ្សារទាំងមូលទៅហើយទើបធ្វើឲ្យប្រជាជនគ្មានជម្រើសលោកកំត្រូវគេនិយាយប្រមាណម៉ាត់ក៏បោះបង់ចោលក្តីសម័យខ្លួនឯងច្រើនឆ្នាំមកនេះទោះជាមានរឿងអ្វីកើតឡើងក៏ដោយខ្ញុំនៅតែគាំទ្រលោកថៅកែក៏លួយទៅឈប់ញ៉ាំហើយមិនពិបាកញ៉ាំយ៉ាងនេះនៅញ៉ាំទៀតទេមានតែធ្វើបាបពោះខ្លួនឯងទេនេះក៏ត្រូវដែរមានតែញ៉ាំមួយម៉ាត់ហើយគឺមិនចង់មួយម៉ាត់ទៀតនោះទេគឺពិតជាសម្រាមញ៉ាំខ្លះឆេហើយចាថ្ងៃស្អែកឯងប្រកួតហើយនៅញ៉ាំច្រើនយ៉ាងនេះទៀតអេថ្មីថ្មីនេះខ្ញុំកាន់តែញ៉ាំឆ្អែតកាពះកាន់តែរីកធំអាយផលិតពីស្អីនឹងថ្ងៃក្រោយអ្នកណាត់អណ្ដាមឯងគឺវិវរហើយអើរយមកញ៉ាំផ្លែឈើមកមិនមកទេខ្ញុំមិនចង់ញ៉ាំទេចាំមិនលោករ៉ូស៊ីប្រាជ័យឯងនាងទៅតរ៉ូស៊ីប្រាជ័យខ្ញុំបានជួបនឹងមេឡូឌីហើយហេមេឡូឌីហេយ៉ាយ៉ាងមិនដែរនៅតែសានអញ្ចឹងមែនទេឯងមានសារភាពប្រាប់គេទេគឺអ្វីក៏អត់មានដែរនិយាយមួយម៉ាត់ក៏មិនហ៊ានរយអាមេឡូឌីមួយណាទៅអរគុណអាចនិយាយបានទេរយគេជាសិស្សប្អូនស្រីម្នាក់ដែលគេលួចស្រឡាញ់ពេលនៅរៀនច្បាំងលោកនៅស្រឡាញ់គេទៀតឯងដែលអញ្ជើញគេមកលេងទៅបើគេជាក្មេងស្រីល្អអញ្ចឹងតាមស្រឡាញ់គេណាណែម៉ាក់ប៉ាឯងនៅឋានក្រោមក៏សង្ឃឹមថាឯងឆាប់មានគ្រួសារមួយដែរប៉ាធោះគឺខ្ញុំលួចស្រឡាញ់គេនឹងណាហើយចាលួចស្រឡាញ់នឹងការមុនគេដូចគ្នាទេដល់ពេលទុំហើយណាគឺញឹកវាចេញមកទៅណែមិនឆ្នាំមកមកប្រុសឯងណាក៏តាមតែមងឯងនេះបានដោយបែបនេះដែរនឹងដែរទេអីចានេះយ៉ាងម៉េចគួរតែផ្ដល់យោបល់ជាក់ស្ដែងឲ្យរយបន្តិចទេយកភាពក្លាហានចេញមកស្រាប់តែចាប់ដៃគេជាប់ភ្លាមហើយយកស្នេហានៅក្នុងចិត្តរបស់ឯងនេះនិយាយប្រាប់គេតែម្ដងទៅមិនតបមកត្រូវគេទះពីកំភ្លៀងហើយក៏ប្រដឹងពលីអូយបងប្អូនណែតាមមិនគួរឯងចេះដែរទេអ្ហ៎បើសិនជាខ្ញុំចេះសារភាពប្រាប់គេគឺមិនអាចអូអាយមិនស្មោះត្រង់ទេតាមពិនអាយលួចស្រឡាញ់គេហើយអ្នកណាគេនិយាយមកចិញ្ចាំរបស់គេក្រាស់ណាស់មេធំហើយខ្ពស់សម្បល់ខ្មៅហើយសង្ហាក្មេងរកលុយបានច្រើនណាស់អូអាយនិយាយពីគេហ៎គេរៀបការហើយច្បាស់ជាមិនមែនគេហើយខ្ញុំនឹងថាណាហើយគឺអ្នកធ្វើកម្មនាដែលខ្ញុំបានជួលនៅរោងចក្រលើមុនមែនទេគេឈ្មោះថាចៅជីវិនតាមពិតអាយលួចស្រឡាញ់គេច្បាស់ជាមិនមែនហើយឡាប់សតិមែនអេដែរចៅជីមួយណាទៅប៉ាស្គាល់ដែរទេគេឈ្មោះថាជីវិនធ្វើការនៅផ្នែកត្រួតពិនិត្យគេនៅក្រុមហ៊ុនក៏ຕົកថាគួរសមដែរទំនឹងចិញ្ចោណាសត្វតែត្រូវការគេជួយអូមនុស្សប្រុសបែបនេះល្អណាស់ព្រមធ្វើការដោយចិត្តស្មោះត្រង់ទៀតផងល្អជាងកូនអ្នកមានច្រើនណាស់ណាតាមស្រឡាញ់គេទៅលោកបងវ៉ៃប្រធានបនទុកចិត្តចោះតាមមិនគួនទៅរងចាក់វិញខ្ញុំមិនដឹងនិយាយថាឯងលួចស្រឡាញ់អាចារ្យជីនោះទេអូមីភ្ញៀវកិត្តិយសទាំងអស់ការប្រកួតស្ដេចញ៉ាំអាហាររបស់សម្ព័ន្ធវ៉ាន់ឆាងសឹងយើងនឹងចាប់ផ្ដើមនៅពេល20នាទីទៀតនេះសូមអ្នកប្រកួតទាំងអស់គ្នាត្រៀមលក្ខណៈចាំមិនដែរបរិយាកាសធ្វើបានល្អណាស់តែរកគេធ្វើជាពិធីក៏មិនសូវល្អទេមិនមែនទេថ្ងៃនេះនាងហ្វូគួយស្អាតខ្លាំងណាស់មានគេសួរខ្ញុំថាគេជាតារាមែនទេបើគេមិនស្អាតនៅមានឱកាសឈរនៅទីនេះដែរមិនថាចំណាទីលើនេះអីហាងធ្វើបានល្អណាស់ខំប្រឹងប្រែងបន្តទៀតទៅខ្ញុំនឹងហើយលោកបងអាចទៅកន្លែងបានហើយអរគុណណាម៉ា
មិនក៏ពួកគេមកដែរអញ្ចឹងព្រោះតាតាមិនគួរចូលរួមការប្រកួតរបស់ជើងដែរទៅរាក់ទាក់ជាមួយលោកពូបន្តិចទៅអូអូអូយ៉ានីផងអូត្រូវហើយខ្ញុំជាភិយហ៊ុនរបស់វ៉ាន់ឆាងសុងមកកម្ពុជាក៏គួរតែមកឲ្យសម្បោមចុងហើយលោកច្បាស់ជាមកចូលរួមការប្រកួតអាហារហើយចង់យកឲ្យបានរង្វាន់ច្រើនបន្តិចយកទៅប៉ះពើវិញយ៉ាមិញតាមិនគួរចូលរួមការប្រកួតមួយនេះគោលបំណងគឺចង់បង្កើតភាពទស្សនាសុទ្ធតែដើម្បីវ៉ាន់ឆាងសុងនោះទេឯនិយាយពាក្យត្រឡប់ត្រលិនបែបនេះមិនសមហេតុផលឡើយខ្ញុំមិនឈួតដូចជាលោកនោះទេអេឯងក៏និយាយប្រទេសបដលោកប៉ាមានអ្នកកសាច្រានណាលោកប៉ាអង្គុយចុះតើមិនចិត្តជាអៀនយ៉ានេះទេឯងនឹងចិត្តទូលាយណាស់ទៅហើយលោកប៉ាកុំអញ្ចឹងអីតើអង្គុយខាងណោះទេកុំខាងឯងចុះស្ដីទៀតណែនេះនឹងញ៉ាំទៀតអីប្រកួតហើយណាក្រែងខ្ញុំប្រាប់លោកហើយមែនទេថ្មីថ្មីនេះខ្ញុំកាន់តែញ៉ាំកាពះកាន់តែធំពិតជាគ្មានជុំអាយមែនណាមើលប្រុសរបស់នេះនៅស្ទៀកកៅអៅគូស្នេហ៍ទៀតផងមើលចុះមកលោកចាំទុកណាខ្ញុំនិយាយម្ដងទៀតខ្ញុំនឹងគេជាស្ត្រីមិនមែនគូស្នេហ៍ទេយល់ទេចាំស្ដាប់ម្ដងទៀតខ្ញុំនឹងគេជាគូស្នេហ៍អោះមិនមែនជាគូអោះមិនមែនទេមិនមែនទេអីមិនមែនទេខ្ញុំមិនខំពួកលោកទេអូយអត់ទៅរាយអាយនេះហើយប៉ាបាននិយាយប្រាប់ឲ្យប្រាប់ដងហើយទោះជាអាយចង់រើសក៏មិនត្រូវរើសខ្មោចលំបស៊ីមួយនឹងដែរខ្ញុំក៏មិនដឹងថាគេរើសខ្ញុំតាំងពីពេលណាដែរណាលោកប៉ាមិនថាយ៉ាងណាទេបន្តិចទៀតឲ្យត្រូវតែឈ្នះប៉ាបាន60000តែបើសិនជាអាយចាញ់ប៉ាត្រូវខាត30000ដោយຕົកចិត្តចောင်းលោកប៉ាខ្ញុំមិនចេះស្គៀបពីគិតភ្លាមគេច្បាស់ជារលីបលឹងហើយបាត់ហើយបាត់ហើយបាត់ធួរអរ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 ភ្ញៀវកិត្តិយសទាំងអស់ការប្រកួតញ៉ាំអាហាររបស់សម្ព័ន្ធវ៉ាន់ឆាងសឹងពេលនេះចាប់ផ្ដើមសូមអញ្ជើញគូប្រកួតក្រុមទី1លឿនមែនក៏មកដល់ការប្រកួតវគ្គចុងក្រោយទៅហើយអ្នកជាប់ការប្រកួតរួមមានវ៉ាងគូហួតដែលពាក់ផ្លាកលេខ47ចាញ់ជាស៊ូពាក់ផ្លាកលេខ2ហើយមានឈិនជាវិនម្នាក់ចុងក្រោយគឺខើជាម៉ាន់ពាក់ផ្លាកលេខ74អូតាម៉ាន់គួនល្អណាស់ល្អណាស់អ្នកប្រកួតត្រូវប្រកួតញ៉ាំមីរួម75ចានអស់ឲ្យលឿនអ្នកដែលលឿនជាងគេនោះនឹងក្លាយជាស្ដេចញ៉ាំអាហារនៅថ្ងៃនេះយ៉ាមិនដែរបងចុងมันអាចដកថយទេហ៎ហើយយ៉ាមិនអត់លុយទេបើគ្មានលុយទេទៅដកប្រាក់បងហើយជាមិនម្នាក់នេះចម្លែកណាស់មើលគេចោះញ៉ាំដូចជាឆ្កែអត់ឃ្លានអញ្ចឹងការអប់រំបន្តិចក៏គ្មានមិនស្មើនឹងអ្នកលក់បន្លែផងហើយយ៉ាគេនៅតែជាប្អូនចដូនមួយឯងណាលោកយាយតកូលវ៉ាន់នៅគួសំគេតកូលហើដូចជាឆ្ងាយពេកហើយអឺល្អណាស់ល្អណាស់ចៅជឿអស់ចាំមើលទេអឺមានតាមតែឡើយបុកចង់ទៅណាបានហើយនោះមិនចាំបាននិយាយទេច្បាស់ជារត់ទៅបានហើយការប្រកួតរបស់យើងមានលទ្ធផលហើយពេលនេះសូមអញ្ជើញលោកវងអ៊ីជិញប្រធានប្រតិបត្តិរបស់សម្ព័ន្ធវ៉ាន់ឆាងសឹងនិងលោកវងអ៊ីហាងនាយកផ្នែកផ្សព្វផ្សាយទីផ្សារឡើងមកចែករង្វាន់អ្នកដែលទទួលបានលេខ1គឺអ្នកនាងហើយជាម៉ាន់សូមអញ្ជើញអ្នកនាងហើយជាម៉ាន់ឡើងមកកាន់វេទិកាខ្ញុំចង់ហៅលោកពូឡើងមក
លោកប៉ាហើយចាទីបំផុតទីបំផុតខ្ញុំរកលោកប៉ាឃើញហើយលោកប៉ាជាទីស្រឡាញ់របស់កាឆាងឯកពុទ្ធរស់ស្អីឯចង់លួចអវ៉ាន់មែនទេខ្ញុំលួចអវ៉ាន់ហើយឯបានលួចអវ៉ាន់ផ្ទះរបស់យើងពេលនេះមានផុសតាមច្បាស់ឯត្រូវតែសងយើងវិញទៅបានបើមិនចង់យើងប្តឹងហើយតែឯកុំប៉ះណានេះជារបស់ដែលម៉ាក់របស់ខ្ញុំទុកឲ្យខ្ញុំម៉ាក់ឯងហីណែរិស័យមួយនេះគឺលោកប៉ាបានយកមកវាយមីទេផ្លាយហៅនេះគឺណែកុំប៉ះកុំប៉ះគឺផ្លាជាហៅវ៉ាន់ឆាងសឹងនៅខ្វាងជើពេលនេះទាំងពីរគឺសុទ្ធតែនៅបញ្ជាក់ថាគឺជារបស់គ្រួសារវ៉ាន់ឯងប្តេះផ្ដាស់មែនពីមុនចូលឆ្នាំអាងប៉ៅដែលលោកប៉ាឯងឲ្យខ្ញុំឲ្យចង់យកទៅវិញដែរទេហ៎ហើយចាឯងថាយ៉ាងម៉េចក៏បានដែរនិយាយរួមទៅខ្ញុំទុករបស់ទាំងពីរនេះជាសំណប់ចិត្តឯងបាច់ជាទុកជាសម្រាមទៅវិញតែកុំប៉ះកុំប៉ះបោះចោលប្តេះផ្ដាស់បើសិនថ្ងៃក្រោយបោះចោលក្នុងទុងសម្រាមឯងថាខ្ញុំមិននឹងអាចគប់បីចំពោះលោកប៉ាខ្ញុំដែលស្លាប់បាត់ទៅហ៎ហើយច្បាស់ជាមិនគប់បីនឹងប៉ាឯងហើយមិនចឹងទេហៅខ្វាងជើមួយនោះចូលមកព្រាមឯងក៏ប៉ះពាល់មកខ្ញុំអសរានេះជាវត្ថុបុរាណខ្ញុំមិនចង់និយាយជាមួយឯងទេអ្នកថយចេញដាក់ចំណៃយកទៅផ្ទះយើងវិញថយចេញទៅថយចេញថយចេញកុំចូលមកកុំចូលមកណាកុំចូលមកខ្ញុំមិនឯងទេកុំចូលកុំចូលអាហ្វិនអូយយ៉ាមិនហើយយ៉ាមិនហើយយកយកចាញ់យកចាញ់យកចាញ់អាហ្វិនស្រីចងរៃឯនេះហ៊ានប្រើដៃប្រើជើងផងលោកដឹងថាលោកពូរបស់ខ្ញុំជាមនុស្សចាស់ដែលលោកច្រានគាត់ហាក់អីក៏ខ្ញុំមិនបាយលោកដែរស្រីចងរៃឯនេះចង់បាច់ច្បាស់របស់ឯងទៅបាត់គ្មានមនុស្សមករវល់នឹងឯងមិនក៏លោកនិយាយបែបនេះអញ្ចឹងលោកមិនមែនជាមនុស្សទេលោកប៉ាមិនអាហ្វិន